Hi, Chanti. Have you noticed how hard our teachers work? Susday Chanti, taអ្នកបានកត់សម្គាល់ថាតើគ្រូរបស់យើងធ្វើការលំបាកប៉ុណ្ណាទេ Yes, so Pat. They spend a lot of time preparing lessons. ចា so Pat. ពួកគាត់ចំណាយពេលយូររៀបចំមេរៀន Sometimes I see them working even after school hours. ពេលខ្លះខ្ញុំឃើញពួកគាត់ធ្វើការសូម្បីតែម៉ោងសិក្សា That shows their true dedication to teaching. នោះបង្ហាញពីទឹកចិត្តពិតប្រាកដរបស់ពួកគាត់លើការបង្រៀន I really appreciate their patience with us. ខ្ញុំគោរពភាពអត់ធ្មត់របស់ពួកគាត់ជាមួយយើងណាស់ Yes, especially when we ask many questions. ចាជាពិសេសពេលយើងសួរសំណួរជាច្រើន Our teachers inspire us to do better. គ្រូរបស់យើងជំរុញឲ្យយើងធ្វើបានល្អជាងមុន I feel motivated every time I see their effort. ខ្ញុំមានមនោសញ្ចេតនាលើកដំបូងពេលឃើញការខិតខំរបស់ពួកគាត់ Their dedication helps us succeed. ទឹកចិត្តរបស់ពួកគាត់ជួយឲ្យយើងជោគជ័យ That's why we should respect our teachers. ដូច្នេះយើងគួរគោរពគ្រូរបស់យើង Do you think teachers get enough appreciation? តើអ្នកគិតថាគ្រូទទួលបានការគោរពគ្រប់គ្រាន់ទេ Sometimes not, but Teachers Day reminds us to thank them. ពេលខ្លះអត់ទេប៉ុន្តែទិវាគ្រូបង្រៀនរំលឹកយើងឲ្យអរគុណពួកគាត់ I want to give my teacher a special gift. ខ្ញុំចង់ផ្ដល់អំណោយពិសេសមួយឲ្យគ្រូខ្ញុំ That's a good idea. They deserve it. គឺជាគំនិតល្អពួកគាត់សមរម្យនឹងទទួលបាន Sometimes I feel guilty for not studying hard enough. ពេលខ្លះខ្ញុំមានអារម្មណ៍ថាមានកំហុសដែលមិនបានសិក្សាឲ្យបានគ្រប់គ្រាន់ Me too. We should try harder to make them proud. ខ្ញុំដូចគ្នាយើងគួរខិតខំឡើងដើម្បីឲ្យពួកគាត់រីករាយ Our teachers' dedication goes beyond teaching lessons. ទឹកចិត្តរបស់គ្រូលើសពីការបង្រៀនមេរៀនទេ Yes, they also teach us about life and values. ចាពួកគាត់បង្រៀនយើងអំពីជីវិតនិងតម្លៃផងដែរ I remember when my teacher stayed late to help me. ខ្ញុំចាំពេលដែលគ្រូរបស់ខ្ញុំមកយឺតដើម្បីជួយខ្ញុំ That's true dedication. នោះគឺជាទឹកចិត្តពិតប្រាកដ Teachers sacrifice their time for us. គ្រូបានលះបង់ពេលវេលារបស់ពួកគាត់សម្រាប់យើង I want to be like them someday. ខ្ញុំចង់ក្លាយជាគ្រូដូចពួកគាត់នៅថ្ងៃក្រោយ They always encourage us to keep trying. ពួកគាត់តែងជំរុញឲ្យយើងព្យាយាមបន្ត Even when we fail, teachers never give up on us. ប៉ុន្តែលោកគ្រូមិនដែលបោះបង់យើងទេពេលយើងបរាជ័យ I respect my teacher's kindness. ខ្ញុំគោរពភាពសុខបុណ្យរបស់គ្រូខ្ញុំ Their smile makes the classroom a happy place. សេចក្តីញញឹមរបស់ពួកគាត់ធ្វើឲ្យថ្នាក់រៀនក្លាយជាទីកន្លែងរីករាយ I want to say thank you more often. ខ្ញុំចង់និយាយថាអរគុណឲ្យច្រើនជាងនេះ Me too. Sometimes words are not enough. ខ្ញុំដូចគ្នាពេលខ្លះពាក្យមិនគ្រប់គ្រាន់ទេ We can show respect by listening carefully. យើងអាចបង្ហាញការគោរពដោយស្ដាប់យ៉ាងយកចិត្តទុកដាក់ Yes,
Paying attention is a good way to honor teachers. ចាការយកចិត្តទុកដាក់គឺជាវិធីល្អគោរពគ្រូ Teachers spend years studying to teach us. គ្រូចំណាយពេលជាច្រើនឆ្នាំរៀនសូត្រដើម្បីបង្រៀនយើង Their hard work is impressive. ការខិតខំរបស់ពួកគាត់គួរឲ្យកត់សម្គាល់ They deserve our respect every day, not only on Teachers' Day. ពួកគាត់សមរម្យនឹងទទួលការគោរពរៀងរាល់ថ្ងៃមិនត្រឹមតែទិវាគ្រូបង្រៀនប៉ុណ្ណោះទេ Absolutely. Respect is important all the time. But ណាការគោរពគឺមានសារៈសំខាន់ជារៀងរាល់ពេល I'm thankful for my teacher's encouragement. ខ្ញុំអរគុណចំពោះការលើកទឹកចិត្តរបស់គ្រូខ្ញុំ Without their support, learning would be harder. បើមិនមានការគាំទ្ររបស់ពួកគាត់ការរៀននឹងកាន់តែលំបាក Teachers care about our success. គ្រូខ្វាយខ្វល់អំពីភាពជោគជ័យរបស់យើង They always want the best for their students. ពួកគាត់តែងល្អបំផុតសម្រាប់សិស្ស I hope to make my teachers proud one day. ខ្ញុំសង្ឃឹមថាខ្ញុំនឹងធ្វើឲ្យគ្រូរបស់ខ្ញុំមានមោទនភាពមួយថ្ងៃណា Keep trying, Sopat. Your effort matters. ខំប្រឹងប្រែងបន្តទៀត Sopat. ការខិតខំប្រឹងប្រែងរបស់អ្នកមានសារៈសំខាន់ Thanks, Chanti. I will work harder. អរគុណ Chanti. ខ្ញុំនឹងខិតខំប្រឹងប្រែងជាងមុនទៀត Our teachers deserve all the respect in the world. គ្រូរបស់យើងសមរម្យនឹងទទួលការគោរពដ៏អស្ចារ្យ They teach us more than just subjects. ពួកគាត់បង្រៀនយើងលើពីមុខវិជ្ជាទេ They teach us about life and kindness. ពួកគាត់បង្រៀនអំពីជីវិតនិងភាពសុខបុណ្យ I feel lucky to have such great teachers. ខ្ញុំមានសំណាងដែលថាមានគ្រូដ៏អស្ចារ្យ Me too, Sopat. Let's always appreciate them. ខ្ញុំដូចគ្នា Sopat យើងតែងគោរពពួកគាត់ Their dedication is inspiring. ទឹកចិត្តរបស់ពួកគាត់ជាឧទាហរណ៍ល្អ Yes, it motivates us to work hard. ចាវាជំរុញឲ្យយើងខិតខំ I want to be a dedicated teacher someday. ខ្ញុំចង់ក្លាយជាគ្រូដែលហើយព្យាយាមនៅថ្ងៃណា Me too, Sopat. Let's follow their example. ខ្ញុំដូចគ្នា Sopat យើងត្រូវតាមដានគំរូរបស់ពួកគាត់